សូមផ្ញើបណ្ដាតាមទៅកែវមិត្តថាមកចាំចាំមួយជីវិតមិនប្រែចិត្តរេរចុងស្រល់បងតស៊ូជាំចាំចាំជាងទងអង្កលចាំចម្លើយតាមខ្យល់ថាអូនឆ្លើយមិនដឹងណា លំយំរីត្រូវតាមផ្លូវស្រីក៏យ៉ាងសូមសំភ្លៀងជួបប្រារងយោហារទេយំយន់កាន់តែជ្រៅនៅតែមិនឃើញថ្លៃបងទុំឯងគេក្រៃក្រែងស្រីថ្លៃបែចឹង ខ្យល់អើយសូមញ៉ាបណ្ដាតាមទៅកែវមិត្តថាបងចាំចាំមួយជីវិតមិនប្រែចិនរេរចុងក្របងស៊ូត្រងចាំជាងក្តីអំពលចាំចម្លើយតាមពលតាអូនឆ្លើយមិនឡា មកដល់ហើយផលិតផលថ្មីដែលនាំចូលពីប្រទេសអូស្ត្រាលីគឺ ថ្នាំដុសធ្មេញព្រៃផាលីសផ្សំឡើងពីស្លឹកធាតុទឹកឃ្មុំសុទ្ធលំអងឃ្មុំនិងគ្រាប់ធញ្ញជាតិជាច្រើនមុខ ជួយកម្ចាត់នៅបាក់តេរីចេញពីក្នុងមាត់រាក់ស៊ីធ្មេញដង្កូវស៊ីធ្មេញបំបត្តិក្លិនមាត់និងការពារមិនឲ្យកើតមហារីកអញ្ចាញធ្មេញនិងមានសុខភាពមាត់ធ្មេញបានល្អ មានតែក្រុមហ៊ុន Nature Goodness ដែលជួយសុខភាពនិងសម្រស់លោកអ្នកបាន ទំនាក់ទំនងជាផលិតផលឱសថស្ថាន Nature Goodness តាមរយៈទូរស័ព្ទលេខ010 877 456 066 877 456 095 877 456 088 78 77 456ឬតាមអាសយដ្ឋានអាកាសយានដ្ឋានពោធិ៍ចិនតុងមហាវិថីសហព័ន្ធរុស្ស៊ីផ្ទះលេខ A21 A23 ត្រង់ចំណតរថយន្តក្រុងទី45ខ្សែទី3។